ថ្នមថ្នមប្រឡំមៃបន្លា
ស្រុកខ្មែរទាំងព្រឹកប្រលឹមអោកងោកអើយអោកងោកអើយនឹងខ្លួនឬទេតាមគេលុចណែស្នែដោយស្មងអោកងោកស្រុកទៀនពងមិនដឹងខ្លួនចង់ទៅណាមិនហ៊ានទាំងថ្មិចនេត្រាអូយគុណមើលមិនស្អាតទេមើលមិនស្អាតទេចង់តែចាប់យកមកលាក់ទុកទុកម្នាក់ឯងហើយថាបន្លាយមិនឲ្យគេឃើញឡើយBye.
មើលភ្នែកមើលភ្នែកដូចខ្លឹងភ្នែកធំយ៉ាងនឹងបើខ្លឹងវិញក៏ចេះខ្មែរអូនកូនកាត់សាអីសោដោចសំឡេងដល់ត្រីកាន់បារាំងឬឈិនមកសួរចង់ដឹងចង់ចង់ខាងណាអាស្រ័យសំអូនក្រដីឆ្លងប្រាប់បងឲ្យឆ្មាំងកាត់ប៉ុន្មានសាខ្លែកណាស់មិនដែលឃើញទេណាត់ក៏មានមេសាច់ដាក់មកទេវិញអូនឲ្យអូនកាត់សាំងឲ្យខ្លាំងបងបងឲ្យច្បាស់មិនកាត់ទេសាំងរាំងចិននោះខ្មែរអាដាក់អូនទៅសាំងតែមកសាំងខ្លួនមើលភ្នែកមើលភ្នែកដូចខ្លាំងភ្នែកធំយ៉ាងណឹងបាក់ខ្លាំងដែរក៏ចេះខ្មែរកូនកាត់សាអីសោះដូចយ៉ាងសំឡីតើត្រីកាត់បារាំងឬចិនចិត្តតែចិត្តតែសោះបងចេះញ៉ាំមកគូឲ្យចិត្តតែមិនឆ្លាតឲ្យសួរទៀតបងសួរចង់ដឹងកុំចង់ខាងណាស្រីសំអូនក៏លៃឆ្លើយប្រាប់បងឲ្យច្បាស់កាត់ប៉ុន្មានសាក់ផ្លែកណាស់មិនដែលឃើញទេសោចសោចមួយទៀតសិនណាក៏មានមេសាច់ដាក់បងទេវិញ